នេះជួបខ្ញុំបាទទៀតហើយឌីណាហ្វូតថេបលបាទថ្ងៃនេះខ្ញុំមកបាញ់ថ្នាំសេះមួយបាទឥឡូវពងលាបតំណពីតំណខ្ញុំលាបឲ្យចូល4ទឹកហើយតំណអិនសេបាទវាស្នាមប្រេះច្រើនឈើនេះប្រេះចាស់មែនតើឈើចាស់នេះប្រភេទឈើយ៉ាងនួនឈើចាស់ល្អតំណពីលាបកាន់តែច្រើនគឺកាន់តែល្អគាត់ថាយើងចុះថ្នាំបន្តិចលាបហើយនឹងបាញ់គឺលាបស្មើសាច់ជាងបាញ់ពេលខ្លះវាអត់សូវចូលអាកន្លែងខ្លះចូលកន្លែងខ្លះមិនសូវចូលអញ្ចឹងណាតែតាមជាងមួយមួយដែរបាទជំនាញធ្វើខុសខុសគ្នាគាត់ថាកន្លែងសក់វាកន្លែងនេះអីហ្នឹងយើងវាយនឹងម៉ូទ័រតែវាយនឹងម៉ូទ័រយើងប្រភេទវាយយើងកាត់វាទូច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 ស្ដាងស្ដាងមកដាក់ឆ្លាស់មុខគ្នាមកដើម្បីឲ្យវាវាយចូលកុំឲ្យវារឹងតែវារឹងវាវាយខ្លាំងទៅដាច់សក់ដាច់អីគេនេះអស់ម៉ូតគេនេះអស់លីងហ្មងអញ្ចឹងយើងវាយវារបៀបវាយរបស់វាយើងកាត់វាទូចទូចហើយដាក់ឆ្លាស់មុខគ្នាមកដើម្បីវាយវាចូលសពវាចូលតាមប្រឡប់ឡនសពបានវាយទៅគឺស្អាតបើដាក់កាត់ធំធំទេដាក់វាយទៅវាបែកឈើបែកអីអស់ពួកអាកន្លែងជ្រីនេះគេត្រូវធ្នមមែនតើអញ្ចឹងឯងបាក់អស់កន្លែងសក់វាហ្នឹងកាលបើចង់ឲ្យវាយឲ្យស្អាតយើងលាបទៅរាប់ចោលសិនហើយយើងយកវាមកវាយមកក៏បានដែរអាហ្នឹងក៏ស្អាតស្អាតចេញមកស្អាតព្រោះមានថ្នាំជាថ្នាំពេលយើងវាយទៅវាឡាលោងមកនេះដោយសារតែខ្ញុំរវល់ពេកវាយឲ្យខ្ញុំទុកចោល2ថ្ងៃទេទៅយកមកធ្វើថ្ងៃហ្នឹងមកលាបទៅរាប់ថ្ងៃហ្នឹងយកវាមកទុកចោលដូចចង់ប្រេះវិញអស់ទៀតហើយអត់មែនទេអ្នកទាំងអស់គ្នាសាច់ឈើនេះសេះនេះបាទទឹកដៃល្អខ្ញុំបញ្ជាក់ថាខ្ញុំជាជាងថ្នាំទេបើអ្នកទាំងអស់គ្នាត្រូវការបាញ់ថ្នាំត្រូវការជួសជុលរបស់ចាស់ចាស់អីអាចតំណាក់ទៅលេខទូរស័ព្ទខ្ញុំបាននៅខាងក្រោមវីដេអូនឹងតែម្ដងបាទបានថាបាញ់ចដាលឈ្នួលចដាលកូនកម្លាំងតុកទូកអីខ្ញុំទទួលធូលទាំងអស់បាទតម្លៃសមរម្យវិធីសាស្ត្រមួយទៀតក្នុងការបាញ់ BU បាញ់ BU យើងបាញ់វាឲ្យក្រាស់ក៏មើលឃើញរលោងដែរយើងបាញ់ថ្នាំហ្នឹងឲ្យក្រាស់ហើយយើងខាត់ទៅក៏ឃើញរលោងស្អាតដែរបាទនឹងរបៀបមួយដែរតែមិនថាចុះថ្នាំច្រើនមែនទេពីព្រោះអីយើងបាញ់ថ្នាំវាតម្រូវឲ្យពេញសាច់តែម្ដងបាញ់ថ្នាំវាបំបត្តិសាច់បំបត្តិសាច់របស់វាហ្មងបំពេញសាច់ឈើជាងជាងមួយចំនួនគាត់ដឹងច្បាស់តាមខ្ញុំនេះទំចេះក្រោយឈើនេះប្រេះច្រើនមែនទែនអ្នកទាំងអស់គ្នាបាទស្អាតនៅខាងក្រៅតើបានអ
អរគុណចំពោះការតាមដានវីដេអូនេះបើមានកំហុសឆ្គងណាមេត្តាកាន់តែពេលទោះផងជួបគ្នានៅវីដេអូក្រោយៗទៀត